ប្អូនឥឡូវនេះនាំប្រពន្ធមកមើល resort មួយបាទដើរលេងតែម្ដងថ្ងៃនេះធ្វើការផងដើរលេងផងបាទនេះនៅ resort នេះអូឈ្មោះ Valley Escape ទីឈ្មោះបាទអញ្ចឹងអឺកន្លែង resort នេះគឺទេសភាពស្អាតដោយសារវាជាប់នឹងជាមួយនឹងបឹងអូសោមតែម្ដងបងប្អូនបាទនេះដោយសារវានៅជាប់ជាមួយបឹងអូសោមហើយស្អាតណាស់ទេសភាពនេះគឺស្អាតខ្លាំងមែនទែននេះស្អាតនិយាយទៅអែមខ្លាំងបាទកម្រិតនៃបរិយាកាសគឺអែមខ្លាំងបាទអញ្ចឹងបងប្អូនអាចមកលេងទីនេះបានបាទធានាថាយប់ឡើងក៏ស្អាតថ្ងៃឡើងក៏ស្អាតដែរហើយបរិយាកាសនេះគឺអែមខ្លាំងមែនទែនបងប្អូនបាទស្អាតខ្លាំងអញ្ចឹងបងប្អូនអាចមកលេងបាននៅទីនេះគឺមានបន្ទប់ជួលច្រើនមែនទែនលក្ខណៈបឹងកាឡូតែម្ដងអញ្ចឹងណាបងប្អូនបាទនឹងស្អាតបងប្អូនអាចមកលេងទីនេះហើយខ្ញុំធានាថាអារម្មណ៍ទុកលំបាកអង្វល់អីភ្លេចភ្លាំងមាត់ឡើងហ្មង ជពាក់លុយគេក៏ភ្លេចដែរ បាទនេះខ្ញុំមកទេសភាពស្អាតណាស់មុនស្អាតខ្លាំងមែនទែនបាទនេះកប់ទ្រីតែម្ដងបាទអញ្ចឹងបងអាចមកលេងនៅទីនេះទឹកដីអូសោមជាក់ជុំមកឲ្យបរិយាកាសវិញឥឡូវមេឃធំភ្លៀងទៅហើយ ក៏ភ្លៀងបាទចឹងអរគុណបងប្អូនទាំងអស់គ្នាសម្រាប់ចូលមើលវីដេអូមួយនេះអរគុណច្រើនកុំភ្លេចមកលេងទឹកដីអូសោមផងជួយផ្សព្វផ្សាយខេត្តពោធិ៍សាត់យើងឲ្យកាន់តែល្បីទៅល្បីទៅអរគុណបងប្អូនទាំងអស់គ្នាbye bye.